អាមេរិកมันຕອນច្បាស់ទេថាខ្លួននឹងត្រូវធ្វើແບບນາໄປຈិនວຽຍຍົກກော့ໄຕ້ຫວັນ ទីប្រឹក្សាសន្តិសុខជាតិអាមេរិកលោក Robert O'Brien បានព្រមានចិនកុំអោបជាយាមបង្រួបបង្រួមកោះតៃវ៉ាន់ដោយការប្រើកម្លាំងយោធាហើយអាមេរិកថែមទាំងបានសង្កត់ធ្ងន់ទៀតថារាល់ប្រតិបត្តិការយោធាអាចនឹងប្រឈមមុខផល់វិបាកធ្ងន់ធ្ងរនេះបើតាមការចេញផ្សាយដោយសារព័ត៌មាន CNA នៅព្រឹកថ្ងៃប្រហស្ទី8ខែតូឡាឆ្នាំ2020 លោក O'Brien ធ្វើការកត់សម្គាល់បែបនេះនីឱកាសចូលរួមក្នុងព្រឹត្តិការណ៍មួយរៀបចំឡើងនៅឯសាកលវិទ្យាល័យណេរ៉ាដាក្នុងទីក្រុងឡាវើហ្កាសនៅថ្ងៃពុ த் សប្តាហ៍នេះទីប្រឹក្សាសន្តិសុខជាតិអាមេរិករូបនេះក៏បានអះអាងដែរថាចិនបាននឹងកំពុងបង្កើនការផលិតនាវាចម្បាំងនិងពង្រឹងសមត្ថភាពកងទ័ពជើងទឹកដែលមិនធ្លាប់មានពីមុនមកចាប់តាំងពីអាឡម៉ងជាយាមធ្វើដោយគ្នានេះដើម្បីប្រជែងជាមួយកងទ័ពជើងទឹកអង់គ្លេស អមឡុងសង្គ្រាមលោកលើកទី1លោកអូប្រីយែនបានគូសបញ្ជាក់យ៉ាងដូចនេះថាផ្នែកមួយនៃការប្រឹងប្រែងនេះគឺពួកគេចង់ពង្រឹងសមត្ថភាពដើម្បីធ្វើយ៉ាងណាអាចបណ្ដេញពួកយើងចេញពីតំបន់ប៉ាស៊ីហ្វិកខាងលិចដើម្បីងាយស្រួលបញ្ជូនកងទ័ពចូលកោះតៃវ៉ាន់ប៉ុន្តែវាមិនមែនជារឿងងាយស្រួលឡើយ ហើយវានឹងអាចប្រឈមមុខផលវិបាកធุนធ្ងរតែទោះជាយ៉ាងណានេះក្ដីនៅពេលដែលត្រូវបានសាកសួរថាតើសហរដ្ឋអាមេរិកនឹងឆ្លើយតបយ៉ាងដូចម្ដេចប្រសិនបើចិនវាយប្រហារលើកោះតៃវ៉ាន់លោកអូបរីយ៉ែនបានទទួលស្គាល់ថាសហរដ្ឋអាមេរិកនៅតែមានភារមិនច្បាស់នៅលើថាតើខ្លួនត្រូវធ្វើអន្តរាគមន៍បែបណាក្នុងករណីចិនវាយយកកោះតៃវ៉ាន់ដោយកម្លាំងយោធាមែនគួរបញ្ជាក់ថាបើតាមច្បាប់ទំនៀមតំរងជាមួយតៃវ៉ាន់សហរដ្ឋអាមេរិក មានភារកិច្ចជួយច្រំច្រែងកោះໄតវ៉ាន់ឲ្យមានសមត្ថភាពការពារខ្លួនឯងដែលភៀកច្រើនដោតទៅលើការលូកអាវុធប៉ុន្តែច្បាប់នេះມັນបានចែងឲ្យច្បាស់ច្បាស់ថាអាមេរិកនឹងចូលជួយໄតវ៉ាន់ក្នុងករណីមានការវាយប្រហារពីចិនដែលឬយ៉ាងណានោះទេស្ថានភាពលូកដៃរបស់អាមេរិកត្រូវបានគេដឹងថានឹងបង្កជាចំនួនដោតតល់ជាង100នាក់ខ្ញុំប່າសំឡាងពីទូទស្សន៍អនឡាញ PNM ភាពល្អឥតខ្ចោះរបស់ MediMech MediMech ធម្មជាតិពិតសម្រាប់